អនុញ្ញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនោះនោះអាដិនបេក្ខជនឆ្នើមខេមរៀនអាយដលចាមស្រីលក្ខផ្ដើមបង្ហាញភាពស្និទ្ធស្នាលជាមួយតារាប្រុសម្នាក់គេកំពុងតែតាមដានរឿងថ្មីមួយទៀតហើយដែលរឿងរ៉ាវតារាស្នេហាគ្នាក្រៃឆាកកំពុងតែដោះឡើងជាបន្តបន្ទាប់ការចាប់អារម្មណ៍គួរឲ្យភ្ញាក់ផ្អើលជាថ្មីម្ដងទៀតស្រាប់តែគេឃើញចាមស្រីលក្ខនិងលោកជ័យសវាន់តារាចម្រៀងទាំងពីរកំពុងតែលេចធ្លោស្រាប់តែបង្កើនការចាប់អារម្មណ៍គ្នាស្និទ្ធស្នាលហើយនិយាយអូនបងថតរូបបង្ហោះផ្អើលអ្នកគាំទ្រគេស្គាល់ចាមស្រីលក្ខនៅពេលដែលនាងប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Comedy Idol រដូវកាលទី3ចូលដល់វគ្គផ្ដាច់ព្រ័ត្រដែលបានធ្វើឲ្យបេក្ខជនដតីទៀតឲ្យទៀតចេញជាបន្តបន្ទាប់ចំណែកឯលោកជ័យសវាតជាអតីតបេក្ខជនឆ្នើមនៃការប្រឡងចម្រៀងមួយនាទូរទស្សន៍អប្សរាហើយបច្ចុប្បន្នជ័យសវាតជាតារាចម្រៀងលេចធ្លោប្រចាំផលិតកម្ម Sunday តើបតើចូលតែទីផ្សារចម្រៀងហក់លឿនគេស្គាល់ច្រើនណាស់មានការទម្លាយថាស្រីលក្ខនិងសវាតគឺជាដុតគ្នាខ្លាំងតាំងពីនៅអប្សរា11ព្រោះគេទាំងពីរប្រឡងចម្រៀងដូចគ្នាមានចំណាប់ថ្នាក់កំពូលហើយសវាតជារៀមច្បងបែកគ្នាយូរឆ្នាំស្រាប់តែប៉ះគ្នាឡើងវិញផ្ដើមចេញពីការច្រៀងអប់រំសុខភាពជូនកម្មករក្រុមចាក់ធ្វើឲ្យទំនាក់ទំនងពេលនោះផ្ទុះឡើងសារជាថ្មីទៅណាមកណាជាគូត្រសងអ្វីដែលពិសេសមួយគូនេះរត់តែធ្វើឲ្យគេឆ្ងល់រាល់ការថតរូបបង្ហោះហើយមិត្តចិត្តដិតខ្លះថាជ័យសវាន់អាចដល់ចាប់ស្រីលក្ខដោយសារយល់ចិត្តគ្នាតាំងពីនៅក្មេងៗហើយស្រីលក្ខវិញក៏តោចិត្តមករកខាងប្រុសរហូតទៅណាជាគូយ៉ាងណាគេមិនទាន់ដឹងថានោះជាមិត្តភាពឬស្នេហាតែបើមើលរូបថតវិញបង្កប់អារម្មណ៍ជ្រៅទំនងជារឿងស្នេហ៍ច្រើនជាងបើមិនពិតជាសំគ្នាព្រមម្នាក់ៗនៅក្មេងដោយការពីម្សិលមិញនេះក្នុង account Facebook ផ្ទាល់របស់លោកជ័យសវាតបានផុសរូបភាពអមដោយពាក្យពេចន៍យ៉ាងដូចនេះថាស្រឡាញ់អូនដល់កាន់ឈើច្រនកុំច្រណែនណាអ្នកអត់លិតមនុស្សស្រឡាញ់គ្នាតែប៉ុណ្ណឹងចាំស្រីលាចាគឺថាមួយគូនេះបានធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនមានចម្ងល់ហើយថាទំនាក់ទំនងពួកគាត់ទាំងពីរគឺគ្រាន់តែជាមិត្តភាពឬក៏ជាស្នេហាយើងនឹងតាមដានជាបន្តទៀតពីព្រោះថាថ្មីថ្មីនេះអ្នកទាំងពីរគាត់បានបង្ហោះរូបជាមួយគ្នាគឺថាជាហូហែតែម្ដងបានធ្វើឲ្យបងប្អូនយើងសង្ស័យពិតជាមិនខុសនោះទេហើយឯពាក្យពេចន៍ដែលផុសវិញនោះគឺសុទ្ធតែពាក្យតាក់ទងជាមួយនឹងស្នេហាទាំងអស់តែម្ដងយើងចាំមើលបន្តទៀតថាតើតារាដែលឆ្លងកាត់ការប្រឡងចម្រៀងដូចគ្នានេះគឺនឹងស្រឡាញ់គ្នាឬមួយយ៉ាងណាចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា